ឧបករណ៍នេះមួយវាស្មើនឹងផ្លូវមួយបងប្អូនចំណាយពេលតិចហើយអត់ចំណាយសាំងសេះទេបើសិនជាបងប្អូនជាម្ចាស់ឡានអាចមើលឃើញនៅរាល់កំហូចអាចស្ដាប់ឮនៅកំហូចនៅជើងក្រោមរបស់បងប្អូនបងប្អូនយល់យ៉ាងណាដែរភាគច្រើនយើងសាកឡានជាងគាត់អ្នកវាយតម្លៃប៉ុន្តែឥឡូវនេះយើងមានឧបករណ៍ដែលអាចឲ្យបងប្អូនមើលឃើញរាល់កំហូចប្រព័ន្ធជើងក្រោមរបស់បងប្អូនបាន សម្រាប់មុខងារវានេះគឺល្អមែនទែនបងប្អូនចង់ឲ្យវាអុកប្រលាក់តិចតិចគឺយើងបន្ថយលេខវាមកហើយយើងចង់ឲ្យវាអុកខ្លាំងស្ថានភាពអុកខ្លាំងតើវាលឺបែបណាអញ្ចឹងបងប្អូនគ្រាន់តែតម្លើងលេខវានេះមកតម្លើងវាតាមលក្ខខណ្ឌឬក៏យើងមួយទៀតយើងអាចអូសវាឡើងគេក៏បានដែរពេលវាអុកងាប់ហ្នឹងនេះពេលស្ថានភាពវានេះអុកងាប់អញ្ចឹងឡានខ្លះពេលយើងសាកតិចតិចយើងអត់ដឹងវាខូចកន្លែងណាទេអញ្ចឹងយើងឡើងលើម៉ាស៊ីននេះភ្លាម យើងអាចតេស្តបានគ្រប់ស្ថានភាពយើងអាចថាឧបករណ៍នេះមួយវាស្មើនឹងផ្លូវមួយបងប្អូនចំណាយពេលតិចហើយអត់ចំណាយសាំងសេះទេពេលល្អហើយបងអញ្ចឹងពិសេសមែនតើតែវាមាន function ល្អហើយវាជួយដល់ការងារជើងក្រោមបានសុក្រិតចំណេញពេលចំណេញសាំងមួយទៀតយើងមានកាសសម្រាប់ស្ដាប់រាល់កំហុសទាំងអស់គឺយើងអាចស្ដាប់ឮឲ្យតល់ឲ្យជាក់លាក់កាន់តែមានន័យថាកាន់តែសុក្រិតដោះអត់វែងទេអត់វែងឆ្វេងស្ដាំឮមុខឮក្រោយទេ លឺខាងណាគឺលឺខាងហ្នឹងហើយអញ្ចឹងជារួមសម្រាប់តេស្តជើងក្រោមសម្រាប់ស្វែងរកកំហុសជើងក្រោមយើងមានឧបករណ៍នេះមួយគឺ full service ហ្មងទាំងត្រួតពិនិត្យកង់ត្រួតពិនិត្យអាប់សេត្រួតពិនិត្យប្រព័ន្ធជើងក្រោមមកក្រោយគឺមួយ set អញ្ចឹងបងប្អូនចង់តេស្តជើងក្រោមដោយដល់ពេលលឿនជាក់លាក់បងប្អូនជួយមកស៊ីមនេះយូរយើងក្រៅពីយើងមានឯកទេសហើយយើងមានឧបករណ៍ជំនួយអរគុណ។